Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
juhwahmu ដោយសេចក្តីសង្ខេបបែបផ្លៃនៃត្រៃបណ្ណាមកើតថាទៅ
ជាឱកាសមួយដែលអាត្មាភាពទាំងប្រាំប្រអង្គនឹងត្រូវរតនីនៅប្រធួរដើម្បីយកមកសម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក្រុមនឹងបានទៅទីសន្តាប់សម្រាប់យកធ្វើជាបទពិចារណាថ្ងៃនេះគឺជាថ្ងៃណាអង្គារប៉ុណ្ណាពិធីបុណ្យនេះគឺប្រារព្ធធ្វើចាប់ពីថ្ងៃច័ន្ទ 3 រោចខែសុស្ថា